អ្នកគ្នា ដោយសារយើងដាក់តាមក្រុមហ៊ុនកើតហើយ។ ចំពោះការវេចខ្ចប់ គឺខ្ញុំហុំជាមួយនឹងកាតុងនឹងឲ្យអ្នកទាំងអស់គ្នា ហើយពេលដាក់ទៅនឹងគឺគេប្រយ័ត្នប្រយែងឲ្យយើង។ អញ្ចឹងចំពោះបងបងដែលចង់បាននេះ អ្នកទាំងអស់គ្នាមិនបាច់ខ្លាចបាក់បែកទេ។ ចំពោះបងបងដែលចង់បានទូដាក់អាវខ្លួនឯង ប៉ុន្តែនៅតាមខេត្តខ្ញុំទទួលអត់កើត អញ្ចឹងបងបងទាំងអស់គ្នាក៏អាចទិញសម្ភារៈពីខ្ញុំទៅធ្វើបានដែរ។ ចំពោះកាតុងគឺមានច្រើនខ្លាំងមែនទែនអ្នកទាំងអស់គ្នា លើកនេះខ្ញុំកាត់មកច្រើន។ ចំពោះកាវទៀន ចំពោះកាភ្លើងអី គឺខ្ញុំមានម៉ាស៊ីន អញ្ចឹងបងបងទាំងអស់គ្នាអាចយកពីខ្ញុំបានណា។ ចំពោះរូបបិទបន្ទប់ក៏ខ្ញុំមានដែរ។ បងបងដែលក៏សួរថា 1គីឡូធ្វើទូបានប៉ុន្មាន អ្នកទាំងអស់គ្នា ឲ្យ1គីឡូធ្វើទូបានពី4ទៅ5ហើយ។ អញ្ចឹងអ្នកទាំងអស់គ្នាចង់បានអីអាចរើសរាន់បានណា តនកតុងមានស្តុកតិចទៀតនឹងអស់ទៀតហើយអ្នកទាំងអស់គ្នា ពិបាកកាត់ខ្លាំងមែនទែន។ បងប្អូនទាំងអស់គ្នាយកទៅមិនបាច់ខ្លាចថាអត់ចេះទេ វីដេអូបរៀនគឺខ្ញុំមានតែក្នុង YouTube ក្នុង TikTok ក្នុង Page គឺថាមានមកចប់ឲ្យអ្នកទាំងអស់គ្នាមើលហ្មង។ ឥឡូវអ្នកទាំងអស់គ្នាមើល result របស់គេ គឺថាស្អាតខ្លាំងមែនទែនអ្នកទាំងអស់គ្នា ឲ្យឃើញអ្នកលក់នេះក៏ស្រឡាញ់ដែរ ធ្វើឲ្យភ្ញៀវហើយនឹងប្រហែលជាធ្វើប្រើខ្លួនឯងដែរមើលទៅ ដោយសារធំចិត្តអត់បានអ្នកទាំងអស់គ្នា ស្អាតខ្លាំងពេក។ បានវីដេអូអ្នកទាំងអស់គេប្រាប់អ្នកទាំងអស់គ្នាថា top fan ដែលទទួលបានកាដូពីខ្ញុំ ហើយលែងមានឱកាសក្រោយទៀតហ៎។ មើលតែម្នាក់នេះទៅគឺដឹងហើយអ្នកទាំងអស់គ្នា ពីដំបូងគឺគាត់ជា top fan នៅក្នុង page ចាស់របស់ខ្ញុំ ក្រោយ page ចាស់របស់ខ្ញុំមានបញ្ហា ឡើងមក top fan page ថ្មីនេះខ្ញុំអាសាទៀត ហើយចែកដនអី។ អ្នកទាំងអស់គ្នាជួយគិតខ្ញុំតិចមើល ខ្ញុំដាក់អីវ៉ាន់ឲ្យគាត់តតែពីរដង អីវ៉ាន់លើកមុនខ្ញុំដាក់ឲ្យគាត់ហើយ ប៉ុន្តែដោយសារគាត់ដាក់ទីតាំងឲ្យខ្ញុំខុស ហើយវរៈបុនឋានគេដាក់ទៅនឹងគឺគាត់អត់តទទួលបានអីវ៉ាន់ហ្នឹងឯង ហើយស្មានតែគាត់ទទួលបានអីវ៉ាន់ហើយក៏ស្ងាត់ដែរហ្មងទៅ។ ក្រោយពេល4 5ថ្ងៃក្រោយគាត់ chat ប្រាប់ខ្ញុំថាខ្ញុំអត់តទទួលបានអីវ៉ាន់ទេ ចែនិយាយទៅខ្ញុំឡើងសង្ហាចិត្តហ្មង។ ពេលដែលខ្ញុំតាក់ទងទៅខាងក្រុមហ៊ុន គេថាឆែកឲ្យ ពេលដែលអ្នកគ្នាលើគេថាឆែកឆែក ខ្ញុំនឹងក៏ចាំមើលចាំបាត់ចាំបាត់ រយៈពេល3 4ថ្ងៃក្រោយអីវ៉ាន់ហ្នឹងគឺ return ចោលបាត់។ ពេលចូលមកដល់ page ថ្មី គឺខ្ញុំបានដាក់អីវ៉ាន់នេះក៏មួយសារទៀត រយៈពេល3 4ថ្ងៃគេទទួលបានអីវ៉ាន់លន់នៅតែកទៀត។ អ្នកនរគ្នាជួយគិតខ្ញុំតិចមើលថាជាកំហុសណាគេនឹង អត់ខ្វល់ថាសក់ក្បាលកទ្រើងបែប